ដើម្បីជោគជ័យគឺមុនដំបូងត្រូវនិយាយអំពីបញ្ហាធនធានមនុស្សសិនធ្វើអ្វីក៏ដោយត្រូវមានធនធានមនុស្សការដ្ឋានកំណែទម្រង់របស់យើងមានច្រើនណាស់បើចង់ឲ្យកំណែទម្រង់ទៅមុខជំរើសដែលល្អជាងគេគឺត្រូវបណ្ដុះបណ្ដាលធនធានមនុស្សព្រោះអ្វីចាប់ផ្ដើមពីមនុស្សទាំងអស់ស្ថាប័នមួយដើម្បីនឹងកែតម្រង់វាបានវាតទៅមនុស្សនឹងវាចេះធ្វើការកែតម្រង់ទើបអាចទៅរួចព្រោះស្ថាប័នមួយវាប្រមូលផ្ដុំបង្កើតឡើងដោយមនុស្សបើស្ថាប័នអត់មានមនុស្សមិនមែនហៅថាស្ថាប័នទេអញ្ចឹងវិស័យមួយតាមវិស័យមួយដែលត្រូវធ្វើការកែតម្រង់វាចាំបាច់ត្រូវមានធនធានមនុស្សដែលមានសមត្ថភាពនិងលទ្ធភាពដើម្បីឆ្លើយតបទៅនឹងតម្រូវការនៃការអភិវឌ្ឍប្រទេសរបស់យើង